ลูกตุงกมตลอภิบาลสุกประสาทสมบูรณ์ไข่กมปุงถมทวกาบอสไรโรกาจอดประกันระบบเนซาปอร์มิ้นก็โดยเชียบันนายตำเนตตำนองสังกุมไฟสบกมวยจำนวนมีนกาพนจะล้อมหนึ่งข้อปีกาเปิดปัจจุบันนะยังสังเกตคืนทาปัญหาสละมันตรมแต่การล้างจมูกมนุษย์ไวจะเฉลี่ยปนเตมนุษย์แต่มีนไวจะไปหมอไพ่ปรำชนำล้างเต้ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រសេចក្តីបំភ្លឺព័ត៌មានខ្ញុំបាទឈ្មោះទុងកំតលមានទីលំនៅភូមិកំពង់ក្របៅសង្កាត់កំពង់ក្របៅក្រុងស្ទឹងសែនបច្ចុប្បន្នជាអភិបាលនៃគណៈអភិបាលស្រុកប្រាសាទសំបូរខេត្តកំពង់ធំសូមគោរពជូនអៃដាមអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំនិងសាធារណជនជាទីគោរពដ៏ខ្ពង់ខ្ពស់មេត្តាជ្រាបកម្មធរសូមគោរពធ្វើរបាយការណ៍បំភ្លឺអំពីករណីលើកឡើងរបស់សារព័ត៌មានឈ្មោះមាសសូរ៉ាចុះនៅថ្ងៃទី18ខែកក្កដាឆ្នាំ2022មានចំណងជើងថាតើពិតដែរឬទេព្រៃឈើសហគមន៍រាប់សិបហិកតាត្រូវបានលោកទុងកំតលអភិបាលស្រុកប្រាសាទសំបូរចេញច្បាប់ឲ្យឈ្មួញធ្វើការឈូសឆាយសេចក្តីដោយបានគោរពជំរាបជូនតាមកម្មវិធីខាងលើខ្ញុំបាទមានកិត្តិយសសូមគោរពរីកាជូនឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តនិងសាធារណជនមេតាជ្រាបថានៅក្នុងរយៈពេលថ្មីៗនេះមានសារព័ត៌មានមានឈ្មោះមាសសូរ៉ាចុះថ្ងៃទី18ខែកក្កដាឆ្នាំ2022មានចំណងជើងថាតើពិតដែរឬទេព្រៃឈើសហគមន៍រាប់សិបហិកតាត្រូវបានលោកទុងកំតលអភិបាលស្រុកប្រាសាទសំបូរចេញច្បាប់ឲ្យឈ្មួញធ្វើការឈូសឆាយនៅរសៀលថ្ងៃទី20ខែកក្កដាឆ្នាំ2022ខ្ញុំបាទបានដឹកនាំក្រុមការងាររដ្ឋបាលស្រុកប្រាសាទសំបូរនិងមានការចូលរួមពីជំនាញអង្គភាពពាក់ព័ន្ធចុះពិនិត្យដល់ទីតាំងជាក់ស្ដែងដែលមានចំណុចនីយមការ1ទីតាំងដីនេះមានការឈូសឆាយដោយប្រជាពលរដ្ឋផ្ទាល់ពុំមានពាក់ព័ន្ធនឹងអាជ្ញាធរស្រុកឡើយទី2ដីនេះមានដីបោះចាស់ដែលមានដំណាំស្វាយចន្ទីមួយដើមមួយដើមធំធំដុះរីប៉ាយលីលំនិងកូនឈើចម្រុះដែលមានអង្កត់ផ្ចិតមិនលើសពី0.05សង់ទីម៉ែត្រចុះក្រោម3ដីនេះមានលិខិតទិញលក់ដែលមានការទទួលស្គាល់ពីអាជ្ញាធរភូមិឃុំក្នុងអំឡុងឆ្នាំ2011មករហូត4ជុំវិញដីឈូឆាយនេះសឹងដីចំការកៅស៊ូដំណាំស្វាយចន្ទីរបស់បងប្អូនប្រជាពលរដ្ឋដែលមានប្លង់កម្មសិទ្ធិស្របច្បាប់ចេញក្នុងអំឡុងបទបញ្ជា01 5ដីឈូឆាយនេះពុំមានជាប់ពាក់ព័ន្ធនឹងដីសហគមន៍ព្រៃឈើឡើយហេតុដូច្នេះខ្ញុំបាទសូមគូបញ្ជាក់ថាការចុះផ្សាយរបស់អ្នកសារព័ត៌មានគឺការចុះបំភ្លៃខុសពីការពិតទាំងស្រុងអាស្រ័យដោយបានគោរពជំរាបជូនសាធារណជនខាងលើសូមឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តមេតាជ្រាបជាសេចក្តីរាយការណ៍និងគោរពស្នើសុំអនុសាសន៍ដ៏ខ្ពង់ខ្ពស់សូមឯកឧត្តមមេតាទទួលនឹងការគោរពដ៏ខ្ពង់ខ្ពស់អំពីខ្ញុំបាទថ្ងៃប្រហោះ800ខែអាសាឍឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ប្រាសាទសំបូរថ្ងៃទី21ខែកក្កដាឆ្នាំ2022ហត្ថលេខាទុងកំតលជម្រាបសួរអ្នកកញ្ញាជាទីស្រឡាញ់នាងខ្ញុំអេនណាមកពីសហគ្រាសវត្តមរុំខ្មែរធម្មជាតិបច្ចុប្បន្នយើងសង្កេតឃើញថាបញ្ហាសលាក់មិនត្រឹមតែកើតឡើងចំពោះមនុស្សវ័យចាស់ជរាប៉ុណ្ណោះទេមនុស្សដែលមានវ័យចាប់ពី25ឆ្នាំឡើងទៅក៏ប្រឈមនឹងបញ្ហាសលាក់នេះដែរហើយមូលហេតុដែលបណ្ដាលឲ្យមានជំងឺសលាក់ដោយសារការធ្វើការធ្ងន់ការប៉ះទង្គិចជំងឺធាត់សលាក់ដោយសារអស់កាល់ស្យូមនិងវ័យចាស់ជរាវត្តមរុំខ្មែរធម្មជាតិបានកែច្នៃរុក្ខជាតិមរុំផ្សំឡើងលបាយពីឫសដល់ចុងដែលមានសមត្ថភាពខ្ពស់ក្នុងការដោះស្រាយវិបត្តិជំងឺសលាក់រ៉ាំរ៉ៃដំគីដំពកពកកឬដងបាតមរិញរបេងកូនកដលសាច់ដោះក្នុងដៃស្បូនបានយ៉ាងឆាប់រហ័សហើយថ្ងៃនេះនាងខ្ញុំសូមលើកយកផលិតផលឈុតសរីរាង្គក្រៅយកមកជម្រាបជូនលោកអ្នកវត្តឈុតសរីរាង្គក្រៅមាន4មុខហើយមាន2ប្រភេទប្រភេទទី1គឺសូនតឃុំប្រភេទទី2គឺក្របសំប៉ែតវត្តឯកទេសសលាក់ក្របសំប៉ែតផ្សំឡើងលបាយពីឫសដល់ចុងនៃរុក្ខជាតិមរុំល្អបំផុតសម្រាប់អ្នកមិនចង់ឡើងគីឡូហើយប្រភេទសូនតឃុំស័ក្តិសមបំផុតសម្រាប់អ្នកស្គមរីងរៃវត្តតាមរុំអាចជួយលាងសម្អាតស្គខ្លាញ់អាស
ซิดจีบโป้ในขนมเรียงกายลุกเนี่ยวอเตอร์โนขมายเมียนสารเทียตระชังออกซิตกรรมคือเจสารเทียดอาจกัดบังท้อการโคคาดในกาวสกาดาบันดาหมกปีราดิกาสไรนังอาจเพียวโปรปอนเพียบซ้ำทานเตียงบังการสกรรมแบบเพียบเจสารระบุบานเลื่อนจึงมุนวอร์เมียก็เมียนสมาสเพียสกรรมประชังนังการดอกดมซักดาบันดาหมกปีวัตชุสกรรมบานยังละอ่อมพอดให้อาจประชังเมรุบซัดบัตรีนังพเนงเงียบังกอจมือมหาริบานพ้องได้บาเซนจีนกเนี่ยกำปองแต่เมียนปัญหาโดยนิ่งชมบานชมเรียบชูในขนมวิดเอาคังเลนี้ส่งกำอสังคมหายแต่ต้องมาเลยตรวจสอบอย่างใบประปวนในเลยอีกครั้งนี้หรือชาตามปรับสร้างระบบตุ่มปอเฟซบุ๊กเพื่อสักไม้วัดรวมขมายทอมจีดเพื่อสร้างเลวัดแนทชัลขมายมอริงกาส่งออกกลุ่น